ទិន្នផលស្ករត្នោតប្រមូលបានក្នុងឆ្នាំ2024នេះសរុបចំនួន105តោនជាមួយនឹងការនាំចេញទៅកាន់ទីផ្សារ15ប្រទេសប្រធានសមាគមលើកកម្ពស់ស្ករត្នោតកំពង់ស្ពឺបានឲ្យដឹងថាក្នុងឆ្នាំ2024នេះសមាគមប្រមូលបានទិន្នផលស្ករត្នោតជាប្រភេទស្ករសម្រាប់ទីផ្សារនាំចេញសរុបចំនួន105តោនកើនឡើងខ្ពស់ជាងឆ្នាំ2023លោកសំសារឿនប្រធានសមាគមលើកកម្ពស់ស្ករត្នោតខេត្តកំពង់ស្ពឺបានមានប្រសាសន៍ថាឆ្នាំកន្លងទៅអ្នកឡើងត្នោតជួបបញ្ហាជាច្រើនដូចជាការប្រែប្រួលអាកាសធាតុដែលក្នុងរដូវប្រាំងឆ្នាំនោះមានសភាពក្តៅខ្លាំងនិងម្យ៉ាងទៀតប្រជាកសិករខ្វះកម្លាំងឡើងត្នោតជាដើមប្រធានសមាគមលើកកម្ពស់ស្ករត្នោតកំពង់ស្ពឺបានលើកឡើងថាការប្រមូលទិន្នផលស្ករត្នោតក្នុងឆ្នាំនេះមានកំណើនល្អចំណែកតម្លៃនៃការលក់ចេញទៅទីផ្សារវិញក៏បានកើនឡើងល្អប្រសើរផងដែរជាក់ស្ដែងការលក់ចេញស្ករត្នោតនៅក្នុងឆ្នាំនេះក្នុង1គីឡូស្ករត្នោតមានតម្លៃជាង 8,000 រៀលខណៈនៅក្នុងឆ្នាំ2023កន្លងមកស្ករត្នោត1គីឡូលក់បានជាង 7,000 រៀលតែប៉ុណ្ណោះគួរបញ្ជាក់ថាបើតាមសមាគមលើកកម្ពស់ស្ករត្នោតកំពង់ស្ពឺបច្ចុប្បន្នសមាគមមានដៃគូប្រមូលទិញស្ករត្នោតជាច្រើនក្នុងនោះបាននាំចេញទៅកាន់ទីផ្សារក្រៅប្រទេសចំនួន15ប្រទេសខណៈដែលភាគច្រើនការនាំចេញស្ករសាច់20តោននិងស្ករម្សៅម៉ដ្ឋ85តោនដោយឡែកសមាគមនៅសល់ស្ករជាង20តោនទៀតដែលមិនទាន់បានបញ្ចេញលក់អស់នៅឡើយមូលហេតុដោយសារទីផ្សារនៅឥណ្ឌានៅចង្អៀតបន្តិចមានការទិញតិចតួចសម្រាប់ទីផ្សារយើងប៉ុណ្ណោះមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education